ការកោះកាយ CIC ពិតជាកោះកាយបានឬទេចម្លើយខ្ញុំឆ្លើយថាកោះអត់បានទេឥឡូវ CIC នៅតែ CIC ដដែលតាគ្មានការស៊ើបអង្កេតអីហើយក៏គ្មានអ្វីទាំងអស់គឺចប់ឃើញទេដូច្នេះមិនមែនកោះកកាយអំពើពុករលួយតែខ្ញុំនេះអត់កោះបានទេតែខ្ញុំអត់កោះបានទេខ្ញុំអង្វរសម្ដេចនាយករដ្ឋមន្ត្រីណាខ្ញុំអង្វរសម្ដេចនាយករដ្ឋមន្ត្រីខ្ញុំអង្វរសម្ដេចហ៊ុនសែនខ្ញុំទៅកោះអីបានណាខ្ញុំទៅកោះអីបានខ្ញុំមានទៅកោះអ្នកណាបានអូខេក៏ប៉ុន្តែគ្មានអ្នកណាកោះបានទេអញ្ចឹងការដែលប្រម៉ូតថាគួយកន់តែថាកោះបានក៏គ្នាកោះមិនបានដែរមិនបានកោះមិនបាន CIC គាំពៀដោយមេឯងចូលតាមមេហ្នឹងអ្នកណាដឹងទេមេហ្នឹងគាត់មិនឲ្យណាកោះបានទេព្រោះគាត់អ្នកក្របណាអញ្ចឹងគាត់ក្របហើយអត់មានណាកោះបានទេទាល់តែមេហ្នឹងគាត់សម្អាតកាយការហ្នឹងបានអញ្ចឹងអត់មានអ្នកណាមកកោះទេហើយចំណែកខ្ញុំនេះអត់ហ៊ានកោះទេបងប្អូនអើយខ្ញុំអង្វរទេអង្វរឲ្យសម្ដេចនាយកលោករៀបស្រុកអង្វរឲ្យលោកគ្រប់គ្រងនិងកាត់បន្ថយអំពើពុករលួយអង្វរសម្ដេចហ៊ុនសែនផ្កាយព្រឹករបស់ខ្ញុំឲ្យលោកអស់ស្រាយអង្វរឲ្យលោកអស់ស្រាយតែបើឲ្យហ៊ានកោះមានទេមិនហ៊ានទេសុំតែអង្វរទេអានឹងអញ្ចឹងណាបាទប៉ុន្តែនៅស្រុកគេតែងតែប្រម៉ូតអញ្ចេះប្រម៉ូតអញ្ចោះដើម្បីឲ្យឃើញភាពអស្ចារ្យឬក៏គេចង់រុញអ្វីមួយទៅប្រឈមនឹងក្មួយកណ្ដាលណាគេនិយាយអញ្ចឹងទៅដើម្បីឲ្យក្មួយកណ្ដាលថាគាត់ត្រូវថ្មោងណាជួនកាលគេនិយាយហ្នឹងគេរុញក្មួយកណ្ដាលថាឲ្យធ្លាក់គេនិយាយដូចស្បើមកដូចគេយល់ឃើញថាក្មួយស្រីកណ្ដាលថាធ្វើហ្នឹងល្អប៉ុន្តែគេនិយាយទៅក្មួយកណ្ដាលថាគាត់យ៉ាំបងប្អូនដឹងទេណាគេថាអីពាក្យខ្មែរគេថាអីគេថាអីគេថាស្អីគេមានពាក្យគេមួយគេថាអីគេថាពេលគេសរសើរឲ្យខ្លាចស្លាប់ពេលគេបង្អាប់ណាឲ្យខំប្រឹងរស់អញ្ចឹងហ៎គេមានពាក្យគេល្អណាខ្មែរយើងមានសុភាសិតឬក៏បំណុលមួយណាណាអញ្ចឹងគេសរសើរក្មួយស្រីកណ្ដាលថាជួនកាលមានមនុស្សចង់រុញក្មួយឲ្យប្របាក់វិញទេក៏មិនដឹងដែរអាហ្នឹងអញ្ចឹងណាអាហ្នឹងវិញអញ្ចឹងណាបាទណាអរគុណណារាជាបាទអញ្ចឹងរឿង CIC តើកណ្ដាលថាកោះទេអត់ទេអត់ទេឥឡូវមមដូចនេះអញ្ចឹងណាអរគុណណាម៉ាត់ simplified ជួនកាលគេធ្វើបាបក្មួយស្រីវិញទេណាហើយលឺសូថាបាត់មិនឃើញក្មួយស្រីខ្ញុំអត់ដឹងព្រោះខ្ញុំអត់បានមើលគាត់ណាខ្ញុំលឺសូគេថាបាត់មុខទៅណាអីហើយមានអ្នកខ្លះទៀតកំពុងតែរុញក្មួយឲ្យប្របាក់ទេអូគួរណាស់ឲ្យកណ្ដាលថាកោះអ្នកនេះកោះអ្នកនោះ
អ្នកដែលប្រមូលឲ្យកោះហ្នឹងគេប្រម៉ូត page របស់គេទេគេប្រម៉ូត page របស់គេទេដូចខ្ញុំនៅ live show អញ្ចឹងអ្នកខ្លះមកសួរខ្ញុំខ្ញុំប្រាប់ថាខ្ញុំអត់ឆ្លើយទេអត់តកតងរឿងហ្នឹងទេពីព្រោះខ្ញុំមិនចង់ឲ្យគេខឹងខ្ញុំណាហើយខ្ញុំរឿងកបិតកបអត់ទៅលើកយកមកនិយាយច្រើនទេបើលេងសើចបានបើឲ្យទៅណាឲ្យទៅនិយាយអីច្រើនមិនទេអញ្ចឹងរឿងកោះអីហ្នឹងគេកំពុងតែធ្វើឲ្យក្មួយកណ្ដាលថាលំបាកទៅវិញទេណាណាបាទពលកថ្មីអាហ្នឹងអ្នកនៅក្នុងស្រុកបានដឹងខ្ញុំអត់ដឹងទេណាខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងទេអារឿងទ្រព្យសម្បត្តិអីខ្ញុំមិនដឹងទេណាហ្នឹងហ្នឹងអញ្ចឹងបងបេងគីហ่า I'm good បង thank youអញ្ចឹងរឿងតកតងនឹងអ្វីដែលកើតឡើងអញ្ចឹងអារឿងភ្នំ1500ហ្នឹងបងប្អូនណាដឹងក៏ចេះតែជួយផ្ដល់ព័ត៌មានឲ្យខ្ញុំផងខ្ញុំចាំស្ដាប់ហើយសុំឲ្យផ្ដល់នៅអ្វីដែលហៅថាការពិតណាដើម្បីឲ្យដឹងរឿងហ្នឹងខ្ញុំមិនបានយករឿងភ្នំ1500ហ្នឹងមកនិយាយឲ្យច្រើនទេបាទណាគ្រាន់តែបានទទួលនៅព័ត៌មានក៏យកមកប្រាប់យកមកប្រាប់នឹងរឿងហ្នឹងណាមានរឿងមួយទៀតមានរឿងមួយទៀតព្រះពុទ្ធរូបឥឡូវនេះគេហៅថាព្រះពុទ្ធបដិមាគេប្រើពាក្យព្រះពុទ្ធបដិមាណាគេថាព្រះពុទ្ធបដិមាឬក៏ហៅថាព្រះបដិមាបាទរឿងព្រះពុទ្ធរូបរឿងសំណង់ព្រះពុទ្ធរូបនៅបូកគោតាមខ្ញុំដឹងណាព្រះពុទ្ធរូបនៅបូកគោគឺជាសំណង់ឯកជនដែលផ្ដួចផ្ដើមឡើងដោយបងប្អូនអានអែមខ្ញុំលោកសក់គង់តកូនសក់ដូចគ្នាបងប្អូនខ្ញុំបងខ្ញុំអានអែមដែរនោះណាណាបងសុកគង់ក៏ហីហាក់គេបងនេះចង់អែបគេហ្នឹងទៅបងសុកគង់ក៏ស្អាងព្រះពុទ្ធរូបនៅបុកគោវាជាសំណង់ឯកជនបើតាមខ្ញុំគិតមើលទៅពិនិត្យមើលទៅវាជាសំណង់ឯកជនពីព្រោះបុកគោហ្នឹងដីមួយចំនួនហ្នឹងជាកម្មសិទ្ធិរបស់ក្រុមសុខាសុកគង់ហ្នឹងអញ្ចឹងការសាងសង់ព្រះពុទ្ធរូបនៅបុកគោគឺជាសំណង់ឯកជនជាសំណង់ឯកជនហើយឥឡូវនេះគេមានសកម្មភាពធ្វើបន្តការប្រាក់ណាណាត្រូវហើយអាក្រេមីគ្នាយើងតាគេធ្វើបន្តការប្រាក់ដើម្បីសង់សំណង់ណាឯកជនមួយហ្នឹងខ្ញុំអត់មានប្រឆាំងទេធ្វើបន្តការក្រោយធ្វើអីក្រោយអត់ប្រឆាំងទេប៉ុន្តែរອບសម្បត្តិប្រហែលបងសក់គង់អត់មានចាំបាច់មកអង្គាសលុយពីណាដើម្បីស្អាងព្រះពុទ្ធរូបនៅនឹងបូកគោនឹងទេដូច្នេះបងប្អូនប្រយ័ត្នមែនតើប្រយ័ត្នធ្វើទៀនជាមួយនឹងខ្យល់ណាឬសូថាទៅធ្វើបំផ្ការអីដល់សៀមរាបអីប្រយ័ត្នមែនបងសក់គង់គាត់ប្រមូលលុយណាអ្នកដតីគេយកពុទ្ធរូបមួយអង្គហ្នឹងទៅជាអាជីវកម្មផ្សព្វផ្សាយរកលុយ
ធ្វើបុណ្យនឹងខ្យល់ខ្ញុំជឿថាបងសុកគង់មិនខ្វះលុយស្អាងព្រះពុទ្ធរូបមួយអង្គនឹងទេនឹងចំណុចហ្នឹងណាណាចំណុចហ្នឹងខ្ញុំឃើញចេះតែមានផ្កាប្រាក់មានអីណាមានផ្កាប្រាក់មានអីរឿងស្អាងហ្នឹងពុទ្ធរូបមួយអង្គហ្នឹងជាកំរងបាទពុទ្ធរូបមួយអង្គហ្នឹងជាកំរងឯកជនដែលឯកជនណាដែលឯកជនកាលណាគាត់កាលណាឯកជនគាត់ធ្វើហើយកាលណាឯកជនគាត់ធ្វើហើយឯកជនគាត់ធ្វើហើយគាត់អត់ចាំបាច់អ្នកណាទៅជួយលុយគាត់ទេព្រោះគាត់ជាសេដ្ឋីណាបងប្អូនគាត់ជាសេដ្ឋីមិនចាំបាច់ទៅជួយអីគាត់អញ្ចឹងបងប្អូនណាដែលទៅជួយចាប់កុសលនឹងពុទ្ធរូបហ្នឹងបានខ្យល់ហើយពីព្រោះសេដ្ឋីគាត់សាងសង់ពុទ្ធរូបហ្នឹងគាត់គ្មានពិបាកស្អីទេឥឡូវហ្នឹងមានពុទ្ធរូបមួយអង្គទៀតណាមានពុទ្ធរូបមួយអង្គទៀតគេហៅថាព្រះពុទ្ធបដិមាវត្តកែវវិជ័យកម្ពស់49ម៉ែត្រក្រោមការដឹកនាំកសាងដោយព្រះអង្គគ្រូព្រះព្រមេភិរតកែវកនព្រះជាគណៈថ្នាក់កិត្តិយសគណៈមហានិកាយនៃព្រះជាណាចក្រកម្ពុជានិងព្រះពោធិវង្សាវិមលមេគុណខេត្តពោធិ៍សាត់នេះណាគឺជាព្រះពុទ្ធរូបនៅវត្តកែវវិជ័យកម្ពស់49នៅពោធិ៍សាត់បងប្អូនមានដឹងគេសាងព្រះពុទ្ធរូបមួយអង្គមុខដូចសម្ដេចហ៊ុនសែនទេដែលថៃវាយកទៅត្រូលលេងណានៅវត្តណាគេបានសាងសង់ព្រះពុទ្ធរូបមួយអង្គដែលទ្រង់ពេនប្រភ្នែនណាខ្ពស់ផុតចុងឈើណាមុខដូចសម្ដេចហ៊ុនសែនអញ្ចឹងណាត្រូវបានថៃគេយកទៅត្រូលណាណាដល់ក្រោយមកក៏គេកែតម្រង់ប្រភ័ក្រព្រះពុទ្ធរូបនឹងវិញឥឡូវដល់ណាហើយដល់ណាទៅហើយឥឡូវនឹងដល់ណាហើយចប់សពគ្រប់ហើយនៅណាអង្ការដែលគេស្អាងព្រះពុទ្ធរូបនឹងមិនមែនប្រភ័ក្រអាក្រក់ឯណាគ្រាន់តែប្រភ័ក្រដូចលោកហ៊ុនសែនប្រភ័ក្រដូចលោកហ៊ុនសែនអញ្ចឹងពួកថៃវាត្រូលណាអូខេវាត្រូលណាគេធ្វើហើយអ្ហ៎ខ្ញុំសូមជម្រាបណាបងប្អូនរឿងស្អាងព្រះពុទ្ធរូបនេះរាជការគួរណាស់តែមានច្បាប់អរគុណបានហើយរាជការគួរតែមានច្បាប់តម្រូវថាព្រះពុទ្ធរូបណាដែលធំចាប់ពីប្រមាណម៉ែត្រកម្ពស់ពីព្រះកេសាចុះមកដល់ព្រះភ្នែនណាឬណាបើកម្ពស់ប៉ុណ្ណាវាទៀមទាឲ្យមានវិស្វកម្មมันអាចចេះតែសាងសង់ទេពីព្រោះរលំទៅវាគ្រោះថ្នាក់ដូច្នេះហើយព្រះពុទ្ធរូបដូចមានវត្តខ្លះសង់ព្រះពុទ្ធស្អាងព្រះពុទ្ធរូបនៅលើអាគារមានវត្តមួយនោះស្អាងព្រះពុទ្ធរូបនៅលើអាគារដូច្នេះហើយរាជការគួរតែមានច្បាប់ណាឡាំត្រីអំបលយោមិនមកជួយប្រាប់ឯងរឿងហ្នឹងទៀត
តិចកញ្ញោឡូវតែជាសពថាដូចគឺដូចទៅកុំឲ្យតាក់ទងរឿងស្អីផ្សេងទៀតឲ្យចេះស្ដាប់ផងគេមិននិយាយឲ្យនៅនិយាយទៀតអាកន្លែងហ្នឹងគេកាត់តចាញ់ហើយតាយ៉ាប់មែនឡំត្រីនេះចូលចិត្តតែនិយាយអារឿងគេមិនចង់និយាយហ្នឹងអញ្ចឹងរាជការគួរណាស់តែមានច្បាប់ណាដាក់ថាពុទ្ធរូបកម្ពស់ប៉ុណ្ណាកម្ពស់យ៉ាងណាត្រូវមានវិស្វកម្មបើគ្មានវិស្វកម្មទេវាគ្រោះថ្នាក់វាគ្រោះថ្នាក់ណាចំពោះយុបល់ខ្ញុំវិញចង់ពុទ្ធរូបស្អាតប៉ុណ្ណាដែរចង់ពុទ្ធរូបធំប៉ុណ្ណាក៏ដោយចង់ពុទ្ធរូបស្កឹមស្កៃប៉ុណ្ណាក៏ដោយបើបរិស័ទរស់នៅក្នុងសភាវៈជំនឿមិនស្អាតស្អំហើយបើអ្នកមោះគាត់អត់ស្អាតស្អំនិយាយចង់ពុទ្ធរូបប្រមាណ1000អង្គទៀតក៏ដោយបើវត្តមានសតចរដាក់ស្រអោនឹងរោណាឧទាហរណ៍ដូចឆែបមមណាបើនៅក្នុងប្រទេសយើងទាំងមូលហ្នឹងអ្នកបួសសតសបោតចរដាក់ស្រអោនឹងរោពពុទ្ធរូបហ្នឹងវាចំណាញ់អ្នកណាវាចំណាញ់ចិនទេវាចំណាញ់យួនទេគេលក់ស៊ីម៉ង់គេលក់ដែកគេលក់ឥដ្ឋណាណែអារឿងហ្នឹងអញ្ចឹងណាបងប្អូនអត់ប្រយោជន៍ទេបងសុខគង់ណាគាត់ស្អាងពុទ្ធរូបនៅបូកគោហ្នឹងណាវាមានប្រយោជន៍សួរថាម៉េចបានជាព្រះពុទ្ធរូបនៅបូកគោមានប្រយោជន៍បងសុខគង់គាត់មិនមែនសាងសង់វត្តទេព្រោះគាត់ដឹងថាវត្តអ្នកបួសសត្វតចរដាក់ស្អាវនឹងរស់ដូច្នេះបើអ្នកបួសសត្វតចរដាក់ស្អាវនឹងរស់ទេគាត់មិនសង់ទេគាត់សង់សំណង់ព្រះពុទ្ធរូបវាចំណាញ់ចំណាញ់ទី1វាចូលជាមជ្ឈមណ្ឌលទេសចរចំណាញ់ទី2ឡាគេធ្វើកងទាំង10មកថ្វាយអង្គមបានថ្ងៃក្រោយមកអានអែមអីមកលេងអង្គវត្តមកលេងនៅបុកគោអានអែមមកដេកអូតែលអីមកណាភិកនិចអីមកបញ្ចូលបារមីអីនៅបុកគោបានដូចយើងដឹងហើយអានអែមមកច្រើនអញ្ចឹងបងសពគង់ក៏ទទួលបានទេសចរពីអានអែមណាហើយក៏ទទួលទេសចរពីកម្ពុជាដូច្នេះព្រះពុទ្ធរូបដែលស្អាងនៅបូកគោគឺវាចំណាញ់រីឯព្រះពុទ្ធរូបដូចចេះអីអត់ចំណាញ់ទេមិនត្រឹមតែអត់ចំណាញ់ទេណាបាទគេមកបញ្ចូលរូបបញ្ចូលមេជីវិតណាអូខេមកដល់ណាមោណាមោណាមោតិងគេមានគេមានអាប្រដាប់គោះគេមួយណាទៅមានប្រដាប់គោះគេមួយណាមកដាប់គោះគេមួយណាមកដាប់គោះគេមួយណាមោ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 លុយចូលណាមោលុយមិនត្រូវចាញ់អេគេចឹងបងសុខគង់គាត់គិតអីគាត់គិត very good ណាគាត់គិតអញ្ចឹងហើយចំណែកឯងចេះអីនេះគ
គឺអត់តលុយទេអត់តលុយទេតើបងប្អូនអត់តលុយទេណានៅពេលដែលយើងមានសំណងច្រើនប៉ុន្តែអ្នកបួសសត្វកចោដាក់ស្អោនៅពេលដែលសាសនិកណាអត់មានសិលសំបីតែសិលមួយក៏អត់មានដែរណាត្រង់នឹងហើយណាត្រង់នឹងហើយតែខ្ញុំចាត់ទុកថាអត់ប្រយោជន៍អត់ប្រយោជន៍ណាអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេហើយចំណាំមើលចុះក្រៅពីព្រះពុទ្ធរូបសង្ឃនៅបកគោសង្ឃនៅកន្លែងណាក៏ដោយបងប្អូនដាក់កាមេរ៉ាទៅស្បត់បើមានទេសចរទៅវត្តមមបងប្អូនមានពេលទៅនេះទៅដាក់កាមេរ៉ាមើលតើនៅទីតាំងវត្តមមវត្តមមដែលឆែកវានៅណាណាមានទេសចរទេមានតែមនុស្សល្ងងយកលុយទៅឲ្យអាឆែតចំណាយទេសចរអត់មានទេអាហ្នឹងអត់មកជឿតែមើលវត្តមមណាតែមើលវត្តមមមានទេសចរគេទៅលេងវត្តដំណាក់នៅសៀមរាបមានទេសចរគេទៅវត្តរេដោតែអត់មានទេសចរបរទេសណាគេទៅជន់អាវត្តមមហ្នឹងទេវត្តមមបោះដៃគុណឆែកណាណាវត្តមមអោះបោះដៃគុណឆែកណាអត់មានអ្នកណាទៅទេមិនបានគេអត់ទៅទៅតែជន់ទុកគាត់យកលុយទៅឲ្យមមទេណាណាគេណាំមើលចាគេណាំមើលបងប្អូនអញ្ចឹងតាមបីយើងបង្កើតទេសចរវាទាល់តែគេជឿថាសាសនិកយើងនោះវាត្រង់បើគេដឹងថាសាសនិកយើងត្រូវបន្តទានតាមទៅគេចាប់អារម្មណ៍នឹងសាសនាហើយបើគេដឹងថានៅក្នុងវត្តអារាមហ្នឹងអ្នកបួសមានសភាវៈតាមទៅអាហ្នឹងបានវាមានទេសចរបើគេឃើញថាអ្នកបួសនឹងធ្វើតែចរតែស្អោទេនឹងរអទេគេអត់មកមើលទេតាក់ទងនឹងទេសចរតាក់ទងអញ្ចឹងណាបងប្អូនណាតាក់ទងទេសចរតាក់ទងអញ្ចឹងអញ្ចឹងក្រោយពីខ្ញុំនិយាយពីដៃនៅភ្នំ1500ហ្នឹងខ្ញុំនិយាយពីរឿងព្រះពុទ្ធរូបហ្នឹងប្រហែលជានៅក្នុងប្រទេសយើងហ្នឹងសំឡងព្រះពុទ្ធរូបរបស់បងសក្កុំនឹងជោគជ័យនឹងជោគជ័យជោគជ័យចំណាយព្រះពុទ្ធរូបដតីទៀតជាកន្លែងតែគេយកលុយសម្រាប់មនុស្សដែលមិនសូវមានសតិសាសនាត្រឹមត្រូវយកតែប្រទេសជាតិអត់មានជួយអីបានទេនៅក្នុងសាសនាបើសិនជាអ្នកជឿសាសនាមិនមានសិក្ខាបទហើយអ្នកបួសក៏មិនមានសិក្ខាបទណាណាប្រហែលថ្ងៃមុនវាផ្អើលរឿងស្អីស្អីកន្លងជុំកន្លងអញ្ចឹងប្រហែលថ្ងៃមុនគេបង្កើតនៅព័ត៌មានរឿងជុំកន្លងណាមើលទៅដូចពងសិលកលិតណាបើមើលចិត្តដូចជាណាប៉ហោងកកូតអានឹងជុំកន្លងពងសិលកលិតគេថាដាក់ខ្នោះមិនជាប់ណាគេដាក់ខ្នោះមិនជាប់
ដល់ពេលប្រជាជននំនេះនិយាយពីរឿងដាក់ខ្នោះមិនជាប់ក៏អាយដំកើតរឹកសម្ដេចទៅប្តីលោកថាដាក់ឲ្យជាប់ដាក់ឲ្យជាប់ប៉ុន្តែច្បាប់ធូរលោកប្រាប់ហើយថាច្បាប់ធូរដាក់ជាប់ប៉ុន្តែច្បាប់ធូរខុសគ្នាអីពីជុំកន្លងណាណាជុំកន្លងប្រហោងកលិតវាអត់មានខុសគ្នាទេកាលណារាជការលោកមានប្រសាសន៍ថារឿងកាត់សេចក្តីត្រូវតែជាប់មាំមួនប៉ុន្តែច្បាប់វាធូរឧទាហរណ៍ជាក់ស្ដែងឲ្យគិតធានឧទាហរណ៍ជាក់ស្ដែងឲ្យថោងសរ៉ាត់អញ្ចឹងអីស្រីស៊ីណាអីស្អីហ្នឹងវាអត់ខុសគ្នាទេវាអត់ខុសគ្នាទេវាអត់ខុសគ្នាទេអូរាជការក៏ប្រាប់ហើយថានៅពេលក្រោយក្រោយមកគេនឹងប្រាប់ថាដាក់មិនជាប់ទេពីព្រោះជន់ជាប់ចោតមានជុំកលាំងបហោងកលិតបាទមានជុំកលាំងបហោងកលិតណាដោយសារតែកម្លាំងនៃជុំកលាំងបហោងកលិតធីហងមាសនិយាយត្រូវធីហងមាសនិយាយត្រូវតែគេមានជុំកលាំងបហោងកលិតគេនៅតែមានចន្លោះប្រហោងសម្រាប់ឈ្មោះអាចជាប់គុកតែមនុស្សមិនចាំបាច់ជាប់ទេដោយសារគេពាក់ជុំកលាំងអានឹងចឹងអានឹងគឺជាចំណែកមួយដែលយើងត្រូវយល់ដូច្នេះអាយដំកើតរឹតគាត់មានប្រសាសន៍ត្រូវហើយបើសិនណាជាជន់ជាប់ចោតមិនជាប់ទោសទេជាប់ទោសតិចទេគាត់ទទួលខុសត្រូវដោយចាក់ចាញ់ពីតំណែងមួយឡើងតំណែងធំជាងមុនហើយដល់កើតរឹតអបនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិមិនសូវមានធរណាហើយដល់កើតរឹតជាអបនយោរដ្ឋមន្ត្រីជារដ្ឋមន្ត្រីក្រសួងកើតក្រសួងយុត្តិមិនសូវមានធរណាឬក៏គេហៅថាយុត្តិចេះតែធ្វើយុត្តិចេះតែធ្វើគឺអាយដល់លោកសកម្មការងារងើបធ្វើងើបធ្វើងើបធ្វើគឺថាអាយដំងើបធ្វើអញ្ចឹងបើសិនណាជាមានអ្វីកើតឡើងមិនត្រូវទេអាយដំលោកលាចេញពីតំណែងរដ្ឋមន្ត្រីលោកឡើងធ្វើធំជាងហ្នឹងលោកឡើងធ្វើជោគធំជាងហ្នឹងពីព្រោះអីពីព្រោះតកូលលោកកើតតកូលកើតគឺឡើងធំឧទាហរណ៍ដូចមានកើតមួយនៅម្ពិញកណៈអភិបាលរាជធានីនឹងឈ្មោះអីកើតឈូអឺឆ្លំកើតអីកើតអីកើតអីឈ្មោះកើតអីគណៈអភិបាលខេត្តរាជធានីហ្នឹងណាណាអូកើតឆាយកើតឆាយកើតឆាយមានន័យថាកើតកាលវេលគុំមានន័យថាកើតចម្រើនអញ្ចឹងបន្តិចទៀតទៅខួនស្រេងតទប់មិនជាប់កើតឆាយហ្នឹងទៅជាអភិបាលកើតឆាយអូខេមានការឆ្វាយអូខេណាអញ្ចឹងសត្វកើតដែរសត្វកើតដែរចំណាយកើតរឹតណាឲ្យតែចេះរឹតហើយច្បាច់យកមកតាមបីយកទៅប្រាប់ទៅបំពេញបំណងលោកតាពិត
កើតរិទ្ធបើដោះស្រាយបញ្ហាមិនចាញ់ទេលាលែងពេញពីតំណែងឡើងតំណែងខ្ពស់ជាងមុនផ្លូវតែប៉ុណ្្នឹងផ្លូវតែប៉ុណ្្នឹងបងប្អូនជាណាំមើលទៅផ្លូវតែប៉ុណ្្នឹងផ្លូវតែប៉ុណ្្នឹងនេះហើយវាជាសភាពមួយដែលយើងយកមកនិយាយលេងកំសាន្តបានប្រិយមិត្តយើងអាចនិយាយលេងកំសាន្តបានមិនបានយើងត្រូវនិយាយលេងកំសាន្ត create an entertaining show បានពីព្រោះអ្វីអ្វីស្រាច់តែចាវាយទេអ្វីអ្វីស្រាច់តែចាវាយទេហើយចောက်ចាវាយនៅកម្ពុជាជាអ្នកណាចាវាយគឺសដាត់ហ្នឹងហើយជាចាវាយនោះវាស្រាច់តែសដាត់ទេអូខេរឿងរ៉ាវអត់ចាំបាច់តវ៉ាច្រើនទេណាតន្តែតំណែងល្អមួយកម្ពុជាខ្មែរធ្វើបានម៉ាស៊ីនចាត់ដងណាម៉ាស៊ីនចាត់ដងខ្ចីកម្ពុជាធ្វើបានជួយអបអរអើកម្ពុជាយើងធ្វើបានច្រើនកម្ពុជាយើងធ្វើបានច្រើនធ្វើបានម៉ាស៊ីនចាត់ដងធ្វើបានដ្រូនធ្វើបានរថយន្តកម្ពុជាឥឡូវជាប់ចាញ់តតតអាធ្វើបានច្រើនណាណាធ្វើបានច្រើនណាធ្វើបានមីលពៅមីអីធ្វើបានច្រើនណាណាធ្វើបានច្រើនប៉ណ្ណឹងចឹងអញ្ចឹងបងប្អូនខ្ញុំប៉ណ្ណឹងសិនចុះហើយចាំជួបគ្នាភាគក្រោយហើយមានពេលក្រោយទៀតខ្ញុំសូមជម្រាបលាបាទសូមជម្រាបលាសូមអរគុណដែលបានចូលមកស្ដាប់កំសាន្ត